ចាប់តាំងពីថ្ងៃនោះមកខ្ញុំបានជិះកង់ពីក្រោយលោកគ្រូអ៊ុនទៅរៀននៅសាលាបឋមសិក្សាវត្តគៀនស្វាយក្នុងហើយពេលត្រឡប់មកផ្ទះវិញក៏ជិះជាមួយគាត់ទៀតថ្ងៃដំបូងពេលទៅដល់សាលារៀនលោកគ្រូអ៊ុនយកខ្ញុំទៅប្រគល់ឲ្យលោកគ្រូម្នាក់ទៀតឈ្មោះលោកគ្រូញឹមហើយប្រាប់គាត់ថាញើកូនសិស្សថ្មីម្នាក់នេះផងនាងត្រូវជាក្មួយរបស់អ្នកស្រីម៉ៅសារ៉េតលោកខនបានយកនាងមកផ្ទុកដាក់ជាមួយខ្ញុំពីព្រឹកមិញនេះឯងជួយមើលគ្នាផងតែណាលោកគ្រូញឹមឆ្លើយតបទៅលោកគ្រូអ៊ុនវិញថាបាទមិនអីទេខ្ញុំនឹងជួយមើលការខុសត្រូវឲ្យកុំបារម្ភអីរួចហើយគាត់ក៏ដឹកដៃខ្ញុំចូលទៅក្នុងថ្នាក់រៀនដោយដាក់ខ្ញុំឲ្យអង្គុយនៅតុទី3ជួរខាងឆ្វេងបើមើលពីកន្លែងគាត់អង្គុយទៅថ្នាក់រៀននេះកូនសិស្សអង្គុយពីរជួរនៅក្នុងមួយជួរមានតុនិងកៅអីចំនួន5ផ្លូវដើរកណ្ដាលនិងសងខាងគៀនជញ្ជាំងនៃបន្ទប់តុនីមួយៗមានទទឹងធំល្មមគ្រប់គ្រាន់ឲ្យសិស្សដាក់ថង់សៀវភៅបានដោយស្រួលនិងបណ្ដោយវែងខណ្ឌជា4ថតដូចគ្នានឹងកៅអីដែរដែលអាចឲ្យសិស្សអង្គុយបានដល់ទៅ4នាក់មានក្តារខៀន2ព្យួរនៅលើជញ្ជាំងសងខាងផ្នែកខាងក្រោយនៃកន្លែងលោកគ្រូអង្គុយនិងមានផ្ទាំងគំនូររូបភាពព្យួរនៅតាមជញ្ជាំងផង